ជំរាបសួរជំរាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនបាទលោកតាលោកយាយអ៊ំពូមីងទាំងអស់គ្នាបាទដែលចូលចិត្តនឹងនិយមលេងនៅឆ្នាំវៀតណាមក៏ដូចជាពុកម៉ែបងប្អូនទាំងអស់គ្នាចូលចិត្តនឹងតាមដាននៅលើតម្រុយលេខ free របស់បងប្អូនផងដែរបាទសម្រាប់ថ្ងៃនេះគឺជាថ្ងៃទី14ខែ12ឆ្នាំ2025បាទយើងចូលថ្ងៃថ្មីទៀតណាពុកម៉ែបងប្អូនណាបាទពីមួយថ្ងៃទៅមួយថ្ងៃគឺតែងតែតទៅមុខរហូតចឹងខាងបងប្អូនក៏បានចែកចេញជាតម្រុយនៅលេខ free ល្អល្អយកមក free ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅលេងកំសាន្តទៀតហើយហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលបានទស្សនាលើវីដេអូរបស់បងប្អូនហើយកុំភ្លេចជួយ like ហើយនិងជួយ share លើវីដេអូនេះឲ្យបងប្អូនម្នាក់មួយម្នាក់មួយផងបាទសម្រាប់ពុកម៉ែបងប្អូនបាទគឺគាត់បានទិញលេខពីខាងបងប្អូនយកទៅលេងពុកម៉ែបងប្អូនណាបាទកាលពីថ្ងៃទី13បាទកាលពីម្សិលមិញពុកម៉ែបងប្អូនណាបាទកាលពីម្សិលមិញគឺឲ្យបងប្អូនសុំ20ទោសផងពុកម៉ែបងប្អូនណាបាទម៉ោង4:30យើងឲ្យបុកប៉ែតដែរពុកម៉ែបងប្អូនណាបាទប៉ុន្តែវាអត់ត្រូវបាទវាអត់ត្រូវចំលេខពុកម៉ែបងប្អូនណាបាទវាអត់ត្រូវចំលេខចាំពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី14នេះសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលចង់បានលេខយកទៅសងសឹកបាទ2គ្រាប់លេង2ប៉ុស្តិ៍បាទ2គ្រាប់លេង2ប៉ុស្តិ៍បាទបច្ចៈប៉ុស្តិ៍បច្ចៈម៉ោងឲ្យច្បាស់ច្បាស់បាទសេវាទៅ100000ទេពុកម៉ែបងប្អូនណាបាទសេវាទៅ100000ទេអញ្ចឹងគឺពុកម៉ែបងប្អូនទាំងអស់គ្នាchat មកកាន់ឈ្មោះ Facebook របស់បងប្អូនតែបងប្អូនបានដាក់បង្ហាញនិងចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាកាលពីដើមវីដេអូមិញបានសម្រាប់នៅក្នុងថ្ងៃទី14នេះគឺបងប្អូនមានលេខបុកបាទគឺលេខតូច2គ្រាប់លេង2ប៉ុស្តិ៍គឺលេងត្រង់បាទបច្ចៈប៉ុស្តិ៍បច្ចៈម៉ោងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាច្បាស់ច្បាស់ងាយស្រួលនៅក្នុងការលេងមែនទែនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បាន VIP បុកត្រង់លេខតូច2គ្រាប់លេង2ប៉ុស្តិ៍ពីខាងបងប្អូនយកទៅលេងបាទ chat មកពុកម៉ែបងប្អូនណាបាទ chat មកគឺបងប្អូនមិនឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាខកបំណងទេបាទសម្រាប់ថ្ងៃទី14នេះធានាថាយកលុយមេបាន100%តែម្ដងបាទយកលុយមេបាន100%តែម្ដងធ្លាប់តែលេងជាមួយបងប្អូនកាលពីម្សិលមិញលេងជាមួយគ្រូផ្សេងផ្សេងកាលពីម្សិលមិញបាទចាក់យកលុយឲ្យមេពុកម៉ែបងប្អូនណាបាទចឹងថ្ងៃនេះយើងប្រមូលទាំងដើមទាំងចុងរបស់យើងមកវិញពុកម៉ែបងប្អូនណាបាទ chat មកយកលេខដឹងតែមានលេខហេងលេខលៀបហើយពុកម៉ែបងប្អូនណាបាទយើងប្រមូលទាំងដើមទាំងចុងពីមេយកមកវិញពុកម៉ែបងប្អូនណាបាទក្នុងថ្ងៃនេះគឺបងច្បាស់100%បាទច្បាស់100%ណាសម្រាប់លេខតូច2គ្រាប់លេង2កុសសគុណ100000នេះបាទគឺមិនឲ្យខកបំណងទេបាទបញ្ជាក់ម្ដងហើយម្ដងទៀតកុំឲ្យថាលេខចេញមកស្ដាយបាទលេខចេញមកស្ដាយអត់បានយក